ស្វាគមន៍អស់លោកអ្នកដែលបានចូលមកទស្សនាវីដេអូនេះវីដេអូនេះនឹងបង្ហាញអស់លោកអ្នកអំពីស្រែងភ្លឺនិងជំងឺស្បែកគ្រប់ប្រភេទនិងជាសះស្បើយប្រសិនបើលោកអ្នកកំពុងកើតជំងឺសើស្បែកស្រែងភ្លឺហើយពិបាករកតាមព្យាបាលលោកអ្នកអាចសាកល្បងរុក្ខជាតិរំដេងដែលដាំដុះនៅក្បែររបងផ្ទះជំនួសបានរំដេងមានសារធាតុប្រឆាំងបាក់តេរីនិងផ្សិតដែលជួយព្យាបាលស្រែងភ្លឺរមាស់និងជំងឺស្បែកជាច្រើនមុខទៀតឲ្យជាសះស្បើយបានគ្រឿងផ្សំរំដេង1មើមស្រាស1ពែងវិធីធ្វើបុករំដេងឲ្យម៉ត់ចាក់ស្រាសចូលលាយចូលគ្នាឲ្យសព្វទុកចោល2ទៅ3ម៉ោងលាបវាទៅលើស្បែកដែលមានស្រែងភ្លឺនិងជំងឺស្បែកគ្រប់ប្រភេទលាបវា3ទៅ4ដងក្នុងមួយថ្ងៃហើយត្រូវលាបវារាល់ថ្ងៃរហូតទាល់តែជំងឺរលុបអស់រលីងបើសិនជាអ្នកកំពុងតែមានជំងឺស្រែងលើស្បែកលោកអ្នកគួរតែតមអាហារដូចខាងក្រោមនេះគីសាប៊ឺហ្គើដំឡូងចៀនភេសជ្ជៈមានជាតិហ្គាសផលិតផលធ្វើពីទឹកដោះគោផ្លែឈើជូជូសាច់ឆៅនិងគ្រឿងស្រវឹងសូមអរគុណអស់លោកអ្នកសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like Channel នេះព្រមទាំងជួយ Share វីដេអូនេះហើយជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀតសូមចុចអានអត្ថបទលម្អិតនៅខាងក្រោមវីដេអូ